ថ្ងៃនេះខានចេញវីដេអូយូរអ្នកនរគ្នាដោយសារតែយើងមានបញ្ហាសុខភាពអញ្ចឹងណាតែថ្ងៃនេះគឺយើងមកចែករំលែកដល់បងប្អូនអរគ្នាក្នុងការមើលទៅលើរង្វាន់ទៅដែរបាទគឺភេសជ្ជៈឈានពៀនពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងភេសជ្ជៈឈានពៀនក្នុងដៃរបស់ខ្ញុំសង្ឃឹមថាវាជាប់អញ្ចឹងបាទយើងត្រូវរងចាំបងប្អូនទាំងអស់គ្នាចង់ដឹងថាតើភេសជ្ជៈមកកំប៉ុងវាអាចនឹងត្រូវប្រមាណកំប៉ុងឬក៏ប្រមាណរៀលអញ្ចឹងណាបងប្អូនអរគ្នាបាទអ្វីដែលចំណុចសំខាន់ពុកម៉ែបងប្អូនអរគ្នាខ្ញុំបានតែងតែសង្កេតមើលទៅលើអឺឆ្នូតពុកម៉ែបងប្អូនហើយនឹងក្រវិលអញ្ចឹងណាបាទវីដេអូរបស់ខ្ញុំគឺអត់មានប្លែកពីសប្តាហ៍មួយដងទេការធ្វើដូចគ្នាណាបាទគឺវាអត់ខុសគ្នាទេភេសជ្ជៈមួយមួយតែងតែយើងសង្កេតមើលទៅលើក្រវិលកំប៉ុងដើម្បីយើងដឹងថាតើបាទភេសជ្ជៈមួយណាដែលត្រូវមិនត្រូវបាទគឺយើងមើលទៅលើក្រវិលកំប៉ុងនឹងឯងពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងគឺអត់មានអីត្រូវពិបាកទេបាទឥឡូវយើងក៏ទាំងអស់គ្នាចង់ដឹងថាតើភេសជ្ជៈមួយកំប៉ុងនេះត្រូវរង្វាន់ឬក៏យ៉ាងណាអញ្ចឹងទស្សនាទាំងអស់គ្នាបាទនេះបងប្អូនអរគ្នាគឺត្រូវមកកំប៉ុងពិតប្រាកដបាទសម្រាប់ការមើលទៅលើឆ្នូតនិងក្រវិលអញ្ចឹងណាបងប្អូនអរគ្នាបាទសង្ឃឹមថាពុកម៉ែបងប្អូនអរគ្នានឹងចូលចិត្តក៏ដូចជាចុច like subscribe ទៅលើ channel YouTube របស់ខ្ញុំដើម្បីផងដើម្បីទទួលបាននូវវីដេអូថ្មីៗ upload ជារៀងរាល់ថ្ងៃអរគុណច្រើនបងប្អូនអរគ្នា។